โอเคបន្ទាប់ពីយើងបានបញ្ចប់លេខ6លេខ6យើងបានធ្វើចប់បំពេញវាហើយ Yes Now we move to number 7 Number 7 we got to talk about report you report the 6 speeches from activity 6 using the report speech rules ក្លាយនេះគេឲ្យយើងរីការនៅសម្ដីទាំង6ចេញពីសកម្មភាពទី6ហ្នឹងដោយប្រើក្បួនរបៀបនៃការប្រើប្រយោគ speech reported speech អញ្ចឹងវាមានប្រមាណអរគ្នាមើលនេះ1 2 3 4 5 6 you can see that អញ្ចឹងយើងឲ្យរាយការណ៍ហ្នឹងណាឥឡូវយើងមើលយើងទៅរាយការណ៍ហ្នឹងយើងធ្វើរបៀបមិនឧទាហរណ៍គេដាក់ថា an employee of ABC said that they weren't surprised he ឧទាហរណ៍ដូចជាថាបុគ្គលិករបស់ ABC នឹងនិយាយថាពួកគេមិនភ្ញាក់ផ្អើលទេនេះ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  we unsurprised we thought you were one surprised he already had okay so now we move to the our reported speech together no ឥឡូវយើងទៅមើលពីរបៀបរាយការណ៍របស់គ្នាអញ្ចឹងរំលឹកឡើងវិញទេនេះយើងសរុបឡើងវិញលឹកឡើងវិញអញ្ចឹងដើម្បីរាយការណ៍តើយើងដឹងពីក្បួនវាឥឡូវយើងមើលក្បួនវាបើសិននេះវាជាប្រយោគ present simple យើងរីការសំដីរីការរបស់យើងវាទៅជាអីគេបងប្អូនណាវាទៅជា passive simple អញ្ចឹងប្រមាណគេថា sim អញ្ចឹងតម្រងវាគេ subject verb one នេះអញ្ចឹងហ្នឹងអញ្ចឹងយេសដល់ពេលយើងទៅជាសំដីរីការវាទៅជា subject plus was plus were នេះឬក៏ជា sorry នេះយើងដាក់ទៅជា verb two មកណែទៀងណែអូខេ yes and then we have a present continuous but we have present continuous we នឹងទៅជាអីទៅជា past continuous ឧទាហរណ៍យើង subject plus អូខេ am is book នឹង verb ing ណែអានេះគឺវាស្ថិតនៅក្នុងទម្រង់ present continuousជាបើវាជា present continuous យើងដូរទៅជា past continuous past continuous គឺ was were sorry both no verb ing វិញមកអានេះវាទៅជា present ទៅជា past ចុះបើសិនជាវា present present គេទាំងអស់គ្នា present perfect ណា present perfect នេះតម្រូវយូរយ៉ាងម៉េចដែរ subject plus have had plusverb 3នេះណាបើវាជា verb 3អញ្ចឹងបើវាអញ្ចឹងតើយើងដូរទៅជាអីគេនេះវាទៅជាអូខេវាទៅជាអីគេវាទៅជា past perfect យក past perfect អញ្ចឹងវាដូរទៅជា past perfect past perfect គេ subject plus ត្រូវតែមានដំណឹងគេតម្រង់វាហ្នឹងពីតម្រង់វាវាត្រូវតែមានដំណឹងមក yes អញ្ចឹងហើយបើវាជា past simple បើសិនជាប្រយោគហ្នឹងឬក៏គំរូវាហ្នឹងក្បួនវាហ្នឹងវាជា past simple បើវាជា past simple yes past simple ទៀតមកវាទៅជាវាដូរទៅជា past perfect ដែរអញ្ចឹងវា past perfect ណាអញ្ចឹងនេះវាជាមួយគ្នានេះឃើញណាអញ្ចឹងវា subject plus verb 2បើវាជា plus verb 2នេះអញ្ចឹងបើសិនជាយើងមើលកន្លែងណាដែលវា plus verb 2អញ្ចឹងមាន verb 2 verb អីយ៉ាងហ្នឹង we have past គេហៅថា past simple បើវា past simple វាដូរទៅជា past perfect ដូចតើលើអញ្ចឹងវាទៅជាគេ
ទៅជា subject yeah, subject plus អី plus head yes plus head sorry plus head plus verb yeah verb 3បងនេះឃើញទេអញ្ចឹងនឹងវាជារបៀបនៃការដូររបស់យើងហើយបើសិនជាវា will បងប្អូនបើសិនជាវា will វានឹងដូរទៅជា would yes ហើយបើសិនជាវា can can ដូរទៅជា could នេះគឺរបៀបនៃការដូរវាដែរយើងត្រូវមើលយ៉ាងដែរហើយជាទូទៅជាទូទៅយើងថាកាលណាយើងនិយាយពីយើងនិយាយពីសំដីរាយការណ៍ឬក៏យើងហៅថា reported speech នឹងជាទូទៅយើងប្រើគេ subject ចឹងមក said that នេះបូង said that ណាបូង said that ហ្នឹងទៅ that នេះយកគេមិនអាចដាក់វាក៏បានណាមិនអាចដាក់វាមកទេហើយ said that ហ្នឹងយើងដូរវាមកនេះប្រធាននេះវាយ៉ាងមិនដែរណាហើយបើសិនជា i yeah i បើសិនជា i អាចដូរទៅជាអីខ្លះ i នឹងដូរទៅជាអីគេ i អាចដូរទៅជាhe ទៅជា he ទៅជា she ទៅជា it អីយ៉ាងទៅនេះហើយបើ we យើងដូរទៅជាបើ we យើងដូរទៅជាគេ we ចាំដល់ we ដូរទៅជា they អីយ៉ាងទៅ yes អានេះគឺរបៀបនៃការនិយាយចឹងកណ្ដាលយើង report ទៅប្រើនឹង subject ហើយ said that said that ជាមួយហើយយើងប្រើទៅតាមប្រយោគរបស់វាឥឡូវយើងមកមើលទាំងអស់គ្នានេះយើងមើលមកមើលទាំងអស់គ្នាមើលទាំងអស់គ្នានេះបាទអូខេ sorry យើងទុកលើសិនណាណាឥឡូវយើងមើលនេះ he accused a few companies of corruption without any proof David John the manager of LJ Mall LJ Mall នេះលេខទីមួយទីមួយទីអូខេបាត់ទីមួយនេះទីមួយនេះនេះទីមួយអូខេឥឡូវយើងមកមើលទី1សិនណាទី1នេះគេថាម៉េចបងប្អូនទី1គេថា we weren't surprised យើងមិន surprise យើងមិនទៅភ្ញាក់ផ្អើលទេ he's already has an elegant mansion and a famous hotel in Phnom Penh អានេះគឺ earn employee ឬ ABC មានន័យថា earn employee ABC នេះគាត់និយាយថាម៉េចគាត់ថាយើងមិនទៅខ្វល់ឲ្យយើងមិនទៅ surprise ទេចឹងអានេះចឹងអានេះដល់ពេលយើង reportយើង report មកដែរបងប្អូននេះឥឡូវយើងមើល report បងប្អូនមើលអញ្ចឹងទី1យើងដាក់ថានេះប្រយោគទី1មកយើងដាក់ថានេះ earn employee នេះគាត់និយាយថាម៉េចនេះឃើញ earn employee and employee មកឬក៏យើងថា ABC employee yes employee said that និយាយថាអានេះ earn ABC នោះយើងដាក់ថា earn ABC មក earn ABC employee yes earn ABC so employee said that និយាយថា they weren't again នេះ they weren't វាទៅជាអតីតកាលវាទៅជា past tense នេះ they are ទៅជា they we ទៅជា they weren't surprised យើងមក yes he you know daily he នឹងដាក់ដែរមក he already ប៉ុន្តែគេដាក់ hash ខ្លះនេះអញ្ចឹងក៏នឹងទៅជាគេទៅជា head ទេមកនេះឃើញទេរហូតទៅដល់ Phnom Penh មក job អានឹងគឺចប់មកប្រយោគយើងថាអេបុគ្គលិករបស់
មានថាបុគ្គលិករបស់ក្រុមហ៊ុន ABC នឹងម្នាក់នឹងបាននិយាយថាពួកគេមិន surprise អីទេពួកគាត់នឹងមាន elegant mansion គាត់មាន famous hotel ភ្នំផែនហើយមិនបាច់ទៅភ័យព្រួយទេហ្នឹង yes អញ្ចឹងគាត់និយាយអញ្ចឹង yes ឥឡូវយើងមើលបន្តទៅទៀតទី2ណាទី2នេះទី2 I'm just grateful that he's finally going to spend more time with his family នឹងណាគេនិយាយនេះ Lin the CEO assistant เนาะដល់ពេល Lin យើងដាក់ថា Lin ណែម្ដងមកតែទី2ដាក់ទៅមកអីគេ Lin ណា Lin ឬក៏ Lin យើងទៅ say ថា the CEO assistant ក៏បានឬក៏ត្រូវប្រើ Lin ក៏បានដែរ Lin told the new dad Lin told the new dad ក៏យើងរាយការណ៍នេះ Lin told the new dad Lin ជាប្រុសឬក៏ស្រីបើជាស្រីយើងដាក់មកអ្នកសម្ដីផ្ទាល់របស់គាត់ក៏ប្រើខ្ញុំដែរគាត់និយាយថាខ្ញុំមិនខ្ញុំអីគេ grateful នោះមានន័យថាដឹងគុណដឹងអីដឹងគុណឬក៏ដឹងឧបការគុណគុណឧបការគុណនេះហ្នឹងអញ្ចឹងយើងប្រើពាក្យហ្នឹង see អានេះ I am ហ្នឹងអញ្ចឹងយើងដូរទៅជាអីនេះបើវាជាបច្ចុប្បន្ននេះយើងដូរទៅជា verb past អញ្ចឹងបើវាជា am វាដូរទៅជាអីគេអតីតកាលរបស់ am គឺជា was នេះ she was just grateful that he finally ប៉ុន្តែនឹងដូរទៅជាអីគេមិនទៅជា he was yes ទៅជា he was finally going to spend more time with his family របស់គាត់សារបស់គាត់នោះមកអូខេឥឡូវយើងបានមួយឥឡូវយើងមកមើលបន្តទៀតណាយើងមើលបន្តទៀតនេះលេខ2 he accused of yeah he នឹងណាគេនេះគាត់នឹងណាគេយើងដាក់ he មកវិញក៏បានដែរកន្លែងនេះតាមពិតទៅយើងដាក់ he មកវិញក៏បានហើយបើយើងចង់រៃកែកន្លែងនឹងក៏បានឥឡូវយើងមើលលេខ3ណាប្រយោគទី3នេះណាគេនេះនិយាយ John មែនទេអញ្ចឹង David John មកនេះ David John shared that គាត់និយាយថាម៉េច he នឹងដាក់ he មកប៉ុន្តែ he នឹងសំដៅណាគេ the new book by Bas នេះ he នឹងដាក់ Bas មក yeah sorry Bas accuse គេនេះ accuse នេះ accuse មានន័យថាជា past simple បើវាជា past simple វាណា past simple តើបាទអូខេនេះបើវាជា past simple ចឹងបើវាជា past simple វាទៅជា past perfect អានឹងក្បួនវាឲ្យយ៉ាងចឹងដាក់មកអញ្ចឹង past perfect had ហើយ accuse ដែរមក accuse of new companies of corruption without any proof ដល់កន្លែង proof នេះមកណា say ដល់នឹងមក yeah so you can see that ចុះយើងមើលបន្តទៀតយើងមើលប្រយោគទី yeah ទី2ណាទី4 I was his fans but now my admiration has turned into disappointment Julie Julie និយាយតើ Julie ប្រុសឬក៏ស្រីបងប្អូនទាយមើល Julie ជាស្រីណាបើ Julie ស្រីយើងដាក់ Julie ក៏បានតែ Julie មក Julie said that មក share that ជើង I ទៅជា A I សម្ដីពិតរបស់ Julie Julie ជាស្រីជើង she មក to she គេ she verse នេះ verse នេះគឺជាអតីតកាល
វាជា past tense នេះវាជា past tense គេណាបើជា past tense វាដូចជា past perfect អញ្ចឹងយើង past perfect ទៅតែមាន behind ប៉ុន្តែខ្ទង់ទី3របស់គេខ្ទង់ទី3របស់ verse នេះខ្ទង់ទី3របស់ verse ហ្នឹងស្អីគេបងប្អូនយើងមានចាំវាអូ sorry អានឹងខ្ទង់ទី3របស់ verse អូខេនេះ Yes ខ្ទង់ទី3របស់ verse យើងនឹងអីគេមាន to be b នឹងមានអីគេ am is ណាហ៎វា to be ដល់ពេលទៅជាតតកាមិន was were ណាចុះដល់ពេលទី3របស់វាគេទី3វាគឺគេ been នេះគឺ been នេះហ៎យើងយក been មកប្រើតនេះឃើញអត់ was were been អញ្ចឹងយើងដាក់ been ឡើងហ្នឹងមកយើងដាក់ been មក had been had been his fan but now វិញមក my នេះកន្លែងពាក្យ my នេះយើងមានពាក្យ my ដូចទៅជាគេហើឃើញទេនាងបាននិយាយថានាងធ្លាប់ជាឬក៏នាងធ្លាប់ជាឬក៏ជា fan របស់គាត់ប៉ុន្តែឥឡូវនេះ her admiration នេះកាស្ងើចសើររបស់នាងនឹងឯងវា has turned ប្រែទៅជាអស់សង្ឃឹមបដូរទៅជាត្រឡប់ទៅជាការអស់សង្ឃឹមណាប៉ុន្តែយើងមើលកន្លែងនេះគេថា had turned ណា had turned or has turned វាជា present perfect នេះអញ្ចឹងវានៅកន្លែងនេះប្រយោគហ្នឹងវានៅកន្លែង her admiration has turned អញ្ចឹងដល់ពេលយើងដូរទៅជា past perfect ដែរអញ្ចឹងកន្លែងនេះដាក់មកអូខេ had turned into disappointment ទៅប៉ុណ្ណាអានេះយើងបានប្រយោគមកប្រយោគទី4ហើយឥឡូវយើងនៅ4ពីរប្រយោគទៀតឥឡូវយើងមើលប្រយោគទី5អូខេប្រយោគទី5ម្ដងប្រយោគទី5គឺថាម៉េច We'll have to fire at least 20% of our employees to save the company Sara ចឹង Sara យល់មក Sara ប្រាប់ឬក៏ told the new ក៏បានឬក៏ said that ក៏បានប្រាប់ឬក៏និយាយថាចឹងមក they នេះ they will លើកដូចទៅអីគេ will នេះ will ទៅជា would ណោះនេះ they we ដូចទៅជា they ចឹងមកចឹង they would ត代 they would have to fire sorry at least ចឹងមកតដាលរហូតដល់ company មកដូចជាមិនមានអីទៅដូរទៀតទេ Yes អាហ្នឹងគឺទី5 6 And now we go to number 6 Number 6 is that I've predicted this unfortunate event so I'm not unprepared Willy Yeah Willy ក៏និយាយថាម៉េច Willy said that មកក៏បាន Willy said that I នេះទៅជាអីគេនេះ Iវលីយើងសូត្រវលីសិនវលីជាប្រុសឬស្រីបើវលីជាស្រីយើងដាក់ស៊ីបើវលីជាប្រុសយើងដាក់ហ៊ីហើយយើងដាក់មកនេះ I have នេះ I have predicted វាថឹកនៅអីហ្នឹងនេះ present perfect I have predicted នេះអញ្ចឹងយើងដូរឲ្យវាទៅជា past perfect okay so we gonna change to past perfect we hadokay predicted ចឹងមក this unfortunate so
អីគេសួរគេកលែងអើយើងដូចទៅជាវលីណោះវលីនេះជាស្រីឬក៏ប្រុសស៊ីស្រីដាក់ស៊ីប្រុសដាក់ហ៊ីហើយគេ I am not មែនទេវាទៅជា was មក was not okay prepare យើងទៅ you see ចឹងយើងបានទាំង6ហើយយើងបានដល់ reported you report the 6 speeches from activity 6 using the reported speech rules ហើយយើងប្រើ rule វាដើម្បីយកមកធ្វើអានឹងវាចឹងតើយើងចាំ rule វាយើងចាំ rule វាវាយើងមកយកមកនិយាយបានអូខេ now we move to 8យើងបន្តទៅចំណុចទី8 cross out we get cross out the word that does not belong in the same word group write the answers in your notebook ចឹងគេឲ្យយើងខ្វែងពាក្យដែលវាមិនស្ថិតនៅក្នុងក្រុមជាមួយពាក្យដូចគ្នាឬក្រុមពាក្យដូចគ្នាចឹង example hang out គេឧទាហរណ៍ hang out count on ugly get along because ugly is an adjective and the other three words are phrasal verbs គេថានេះគឺ ugly គឺខុសគេ ugly គឺខុសគេហើយបើ ugly ខុសគេ ugly ខុសគេដោយសារតែ ugly នឹងគេប្រាប់មកថាវាជាអីគេវាជា adjective វាជាគុណនាមនេះ ugly ជាគុណនាមហើយ3ផ្សេងទៀតគឺជា phrasal verbs phrasal verb យើងហៅថាពពក phrasal verb ឬក៏គេសាប់ដែរវាមាន clear មានអីវាមានផ្សំមកពីមានមកពីអីគេ out on along នឹងគេហៅគេ preposition មែនទេ phrasal verb គឺជា any kind of verb combined with preposition a preposition ជាមកគឺជាគេសាប់ទាំង lain ណាដែលវាប្រើមកជាមួយនឹង preposition so you can say hang out គឺជា preposition count on ជា preposition get along គឺជា preposition ឬក៏ជា adverb ដូចមកអូខេអញ្ចឹងអានឹងហើយគេហៅថា phrasal verb ឃើញទេអញ្ចឹងអា3ហ្នឹងវាមួយគ្នា now we move to number 1 to number 10ឥឡូវយើងទៅមើលលេខ1និងលេខ10ដល់លេខ10អញ្ចឹងវាមាន candy មាន coffee មាន toothbrush មាន detergent candy ស្ករគ្រាប់ coffee មឈូសដាក់ខ្មោច toothbrush ថ្នាំដុសធ្មេញ detergent គឺអីគេគឺម្សៅសាប៊ូហ្នឹងសាប៊ូអញ្ចឹង candy toothbrush មានក្រុមជាមួយគ្នាខុសគេគឺអា coffee នេះឯងយើងនិយាយអំពីគេផលិតផលនេះបើនិយាយពីផលិតផលខុសគ្នាហ្មងអានេះ candy toothbrush detergent អានេះវាស្ថិតនៅក្នុង convenient productsគឺផលិតផលដែលវាងាយយើងទិញវាដល់គិតអីបានហ្នឹងទិញចាំបាច់ទៅទិញប្រើតែមកប្រើប្រាស់ប្រចាំថ្ងៃទៅប៉ុន្តែដល់ពេលយើងមើល coffee គឺយើងអាចថាជាផលិតផលដែរឬក៏យើងហៅថាអីគេ unsought product គឺជាផលិតផលដែលយើងមិនដែលដឹងឬក៏មិនគិតមិនអីវាដែលខ្វល់នឹកឃើញវាទេតែដល់ចាំបាច់បានទៅប្រើវាទិញដូចជាពពួកថ្នាំពេទ្យដូចជាពពួក coffee នេះហ្នឹងតើតាមមនុស្សស្លាប់ហើយគេទៅទិញគេទៅទៅគេមិនដែលទិញវាយកមកទុកនៅនេះណា So it's mean like that and now about we move to number 2 we have poster promote newspaper magazine អញ្ចឹង poster យើងប្រែថាផ្ទាំងរូបភាព promote នេះប្រែថាផ្សព្វផ្សាយជាគេស្ដាប់ newspaper នេះវាជាអីគេជាកាសែតសារព័ត៌មាន magazine វាជាទស្សនាវដ្ដីអញ្ចឹងអានេះគឺជាពពួកដែលគេប្រើវាសម្រាប់ផ្សព្វផ្សាយឬក៏យើងចាត់ទុកឲ្យវាជានាមហ្នឹងនេះយើងអាចនិយាយថាវាជានាម
អានេះជានាមអានេះក៏ជានាមអានេះក៏ជានាមតែអានេះវាកិរិយាកិរិយាសព្ទនេះកិរិយាសព្ទតែឯងឈ្គុយយមអញ្ចឹងវាទៅជាគេវាទៅជាខុសគេហើយឬក៏យើងថាចេះអានេះពពួកនេះពពួកអីគេពពួកផ្សព្វផ្សាយមានតែផ្សព្វផ្សាយ newspaper មានជាកាសែតផ្សព្វផ្សាយដូចគ្នា magazine ផ្សព្វផ្សាយដូចគ្នាដល់ពេល promote នេះគេសាប់ផ្សព្វផ្សាយទៅវិញដែរ yes ផ្សព្វផ្សាយមានតែផ្សព្វផ្សាយតាមសរលេខ you know yes okay so now we move to number okay number 3 fragrant horror beautiful flower fragrant horror beautiful flower យើងមើលនេះគេក្រអូបនេះប្រហែលថាដើមក្រអូបមានក្លិនក្រអូបដែលភ័យរន្ធត់ដែលស្រស់ស្អាត flower ផ្កាបើយើងគិតថាជាគុណនាមហ្នឹងនេះ fragrant ជាគុណនាម horror ជាគុណនាម beautiful ជាគុណនាមតែខុសគេគឺ flower flower គឺផ្កាប៉ុន្តែអ្នកនរគ្នាគិតចេះវិញគិតតែបានទេហេ horror នេះវារន្ធត់មិនល្អទេมันល្អនេះគេมันល្អតែបើយើងគិតថារបស់ដែលល្អ fragrant អាណាក៏ចង់បានក្លិនក្រអូបស្អាតនោះណាក៏ចង់បាន flower គឺស្រឡាញ់គេមិនទទាស់អីអ្នកឃើញអញ្ចឹងអា horror នេះទៅជាខុសគេវិញដែរអានេះជាពួកខ្ញុំខ្ញុំឲ្យទៅទាំងពីរបើសិនតែយើងជ្រើស horror fin horror ឬក៏ flower now we move to number 4 yes number 4 again this those that purple this ni those ទាំងនោះ that នោះ purple ពណ៌ស្វាយ this that those that នេះគឺក្រុមតែមួយគ្នានេះពីរនេះវានៅក្រុមជាមួយគ្នា yes នៅក្រុមជាមួយគ្នាដល់ពេល purple វាខុសគេវាដៅលើពណ៌ផ្កាពណ៌ស្វាយណានោះនេះវាគុណនាមចង្អុលនេះគេហៅគុណនាមចង្អុលពពួកនេះគេហៅគុណនាមចង្អុលអីគេ demonstrative adjectives ណាយើងហៅថាជាគុណនាមចង្អុលទាំងអស់គ្នាចាំណា demon demon នេះបង្ហាញ demonstrative adjective នេះជាគុណនាមចង្អុលអា3ហ្នឹងហើយនេះគេ descriptive descriptive នេះ descriptive adjective វាជាគុណនាមដែលពិពណ៌នាអីវិញហ្នឹងវាមិនមែនជាគុណនាមដែល demonstrative វាមិនមែនជាគុណនាម demonstrative ដែរ now we move to number 5 you know reporter journalist report cameraman អ្នករាយការណ៍អ្នកធ្វើសេចក្តីរាយការណ៍នេះអ្នកកាសែតអានេះរាយការណ៍អានេះអ្នកថតរូបអ្នកថតរូប cameraman ឬក៏យើងហៅថាអីគេ camera camera យើងហៅថាអីអប្រៃយើងដែរលើពាក្យអប្រៃមើលយកអប្រៃថតរូបមកយកអប្រៃមកថតរូបដល់ពេល man នេះគឺប្រុសបុរសដល់ពេលយើងប្រែអានេះអប្រៃអានេះប្រុសយើងវាប្រុសអប្រៃណាអូខេយើងខុសគេគាត់ណាទៅអ្នកនេះខុសគេគឺ report នេះ report នេះវាជាអីកិរិយាសព្ទវាកិរិយាសព្ទវានិយាយពីកិរិយាសព្ទអានេះនិយាយពីមនុស្ស noun នាមនិយាយពីមនុស្ស noun noun ខុសគេតានេះអីគឺ verb okay now we move to number 6 factory yesterday village town factory yesterday village town factory ប្រតិទីកន្លែងរោងចក្រជាទីកន្លែង yesterday ម្សិលមិញវាមានជាទីកន្លែងនេះវាពេលវេលា time village ជាទីកន្លែងភូមិវាទីកន្លែង town ក៏វាទីកន្លែង and then you can see that yesterday is not belong to the group yesterday នេះវាមិនស្ថិតនៅក្នុងក្រុមជាមួយគ្នា that just doesn't belong to the group ណា
ចឹងមានតែ3នេះទេ factory talk about place building is about a place town is also about a place okay and now we move to number 7 cardio bad fat vitamin or vitamin good fat cardio យើងប្រើតែអានេះហាត់ប្រាណ bad fat យើងខ្លាញ់ល្អមិនល្អ vitamin គឺពពួក vitamin and good fat គឺខ្លាញ់ល្អពពួកណាដែលមិនល្អឬក៏ណាខុសគេខុសគេគឺអានេះគឺខុសគេ yes ហើយបានវាខុសគេពីព្រោះនេះនិយាយអំពីសារធាតុឬក៏អ្វីរៀង of something mean talk about something in your body or in your in the yes in the meat or in the vegetable វិញនៅក្នុងបន្លែក្នុងអីផ្លែឈើអីចឹងតែ cardio វានិយាយពីការហាត់ប្រាណទីពីរការហាត់ប្រាណធ្វើឲ្យខួរក្បាលល្អប្រសើរហ្នឹង cardio brain just to make brain good អីចឹងដែរ okay number 8 allow you moment number 8 ទាំងអស់គ្នា yes there is one so that this one we just say cardio is different we are cooking and how about number 8 okay number 8 no fever crun medicine ថ្នាំ flu ផ្ដាសាយ headache បែរជាក្បាលអញ្ចឹងហើយពពួកនេះគឺវានៅក្រុមមួយគ្នាឈឺជាជំងឺ flu ផ្ដាសាយជាជំងឺ headache គឺជាជំងឺខុសគេគឺ medicine ថ្នាំខុសគេ yes now we move to number 9 diseaseness vitamin diarrhea headache okay ជាង disease នេះគឺអីគេ diseaseness នេះគឺវិលមុខជំងឺដែរនឹងវាជួបចូលជាជំងឺ diarrhea រាគរួសជាជំងឺរាគរួស headache ជួបបាល់ដដែលនឹងគឺជំងឺដែរ vitamin គឺខុសគេអានេះ vitamin វាជាសារធាតុដែលមាននៅក្នុងសាច់ក្នុងបន្លែក្នុងអី we is not really talk about the disease or talk about the illness we are maybe ជំងឺផង okay so now we move to number 10 the last one ឥឡូវយើងមើលលេខ10ក្រោយគេ we gonna go to ankle yes no ankle គឺកែងជើង abdomen ក្បាលពោះឬក៏ពោះពោះមិនក្បាលពោះក្បាលពោះពោះនឹងខ្លួនដល់ខ្លួនយើងហ្នឹង shoulder នៅស្មា shoulder neck កអញ្ចឹងកស្មាពោះកែងជើង ankle ក្រោមអញ្ចឹងអានេះវាស្ថិតនៅក្នុងអីគេស្ថិតនៅក្នុងកណ្ដាលនៃដងខ្លួនរបស់យើងដងខ្លួនមនុស្សយើងមានខាងលើកណ្ដាលហើយនៅខាងក្រោមអញ្ចឹងអានេះវានៅខាងក្រោមវាអត់នៅគ្នា is this bottom part of the body this is the middle part of the body អានេះវាគេ middle part of the body វាស្ថិតនៅចំកណ្ដាលនៃដងខ្លួនand ankle is the bottom bit នៅខាងក្រោម bottom or bottom of the body នៅខាងក្រោមនៃរាងកាយរបស់យើង so abdomen shoulder next yeah neck are the same group វានៅក្រុមជាមួយគ្នាអញ្ចឹងខុសគេគឺ ankle yes ankle everyone ជាងយើងមានអីគេយើងមាន coffin យើងមាន promote ខុសគ្នាយើងមាន purple យើងមាន report yes and we mean yesterday yeah, yesterday so we are different which are not in the same group that we are not in the same group ជាមួយគ្នា so we call yes and then we got it យើងបានវាហើយ let me move to letter B look at the answer tense words from exercise or activity 8A in your notebook yeah នេះយើងមើលវាមកនេះមានពាក្យពាក្យទាំង10នឹងមានដែលចម្លើយរបស់យើងមាន coffin yes coffin
promote, horror, flower, purple, report នេះអានេះគេឲ្យយើង stress វាកន្លែងនេះគេចង់និយាយថាឲ្យយើងមើល stress វាពាក្យវានេះ underline the stress សង្កត់សំឡេងកន្លែងណាជាងគេឲ្យយើងមើលកន្លែងការកត់សំឡេងនេះ ugly នេះសំឡត់កត់គុំគឺ ugly ជា coffin នេះ coffin គឺកន្លែង cough ឲ្យគេ promote her roles purple report yesterday medicine vitamin and call cardio cardio ជា so we mean stress មានស្ការសង្កត់សំឡេងនៅក្នុងពាក្យវាណាទាំងអស់គ្នា so that's all for letter B ហើយយើងនឹងបន្តទៅចំណុចមួយទៀតបាទដែលយើងនឹងនិយាយពីមេរៀនទី21ណា it mean talk about it unit 21 okay together